នឹកត្រើយកោះស្រណងស្ទឹងកែវជីវិតព្រៃថ្នងស្នេហ៍ប៉ាត់កនដោលមានរិទ្ធនៅនិតកូនសត្វវត្តកំពូលមាសបារមីបញ្ជាងវិបត្តិទឹកឈូហងហោចល័តកាត់ទៅសមុទ្រផុតក្តីខ្វល់ខ្វាយគោក្រហឹមរលោករលឹមផ្សែងក្រូចច័ន្ទចង់រណោចតូចមួយចំណិតរិទ្ធរាំងភ្លឺសាយហើយមកជាតិប្រំប្រោះសំរងម្នោះទូរេនស្វាយកំពតនឹងកំពងបាយដូចម្ដាយនឹងកូនសាងក្បូនជីវិត។